ចាក់ដល់ខ្លាំងសារមួយឃ្លាពីសេងសុកងៀមគូស្នេហ៍នេះជើមម៉ាត់ល្អធ្វើឲ្យមហាជនភ្ញាក់ផ្អើលខ្លាំងជាការពិតណាស់ជឿចិត្តថាប្រិមិត្តបានជ្រាបរឿងមកហើយពីគូស្នេហ៍របស់តារាចម្រៀងនេះជើមដែលមានឈ្មោះថាសេងសុកងៀមដែលជាស្ត្រីមានកូនមួយម្នាក់ដែលមានសម្រស់យ៉ាងស្រស់ស្អាតនិងទាក់ទាញខ្លាំងមិនណយទេដែលធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងមិនធម្មតាឡើយជាស្ដែងផងដែរនោះក្រោយពេលទំលាយមុខមាត់គូស្នេហ៍ថ្មីស្រាប់តែការពីពេលថ្មីថ្មីនេះអ្នកនាងសេងសុកងៀមគូស្នេហ៍ថ្មីរបស់នាងជើមបានបង្ហោះរូបភាពប៉ុន្មានសន្លឹកអមនឹងសារមួយឃ្លាថាឡើងដល់លើមេឃឲ្យចេះក្រឡេកមើលដីមុនប្រើពាក្យសម្ដីឲ្យចេះគិតដល់ចិត្តគេដែលធ្វើឲ្យមហាជនជាច្រើនចាប់អារម្មណ៍ខ្លាំងរហូតចូលទៅខមិនជាហោហែធ្លាប់តែឃើញនឹងស្គាល់ពីគៀតសវណ្ណឡាងពេលនេះមកស្គាល់ពីបងប្អូនប្រុសរបស់នាងវិញម្ដងទើបដឹងថាសង្ហាមិនធម្មតាទេជាការពិតណាស់ដោយដែលប្រិមិត្តបានជ្រាបរួចមកហើយពីតារាសម្ដែងស្រីសាច់សមានមុនស្នេហ៍កញ្ញាគៀតសវណ្ណឡាងចាប់តាំងពីឈានជើងចូលវិស័យសិល្បៈមកទល់នឹងពេលនេះតារារូបនេះបានក្តោបបានតំណែងជាតួឯកស្រីជនិតម្យ៉ាងទៀតមានទាំងរូបសម្រស់និងសមត្ថភាពអាចសម្ដែងបានយ៉ាងល្អជាពិសេសសម្ដែងបានគ្រប់តួអង្គតែម្ដងដោយឡែកទៀតសោតបើទោះបីកញ្ញាគៀតសវណ្ណឡាងមានភាពមមាញឹកជាមួយនឹងការងារត្រូវថតហាភ្លៀងហាក្តៅច្រើនតែសម្រស់របស់នាងនៅតែក្មេងស្រស់ស្អាតគួរឲ្យទាក់ទាញដដែលមិនតែប៉ុណ្ណោះបាននិយាយមកដល់ការតែងខ្លួនវិញតារាស្រីរូបនេះតែងតែធ្វើឲ្យហ្វេនចាប់អារម្មណ៍តាមរយៈស្ទាយថ្មីថ្មីទាន់សម័យទៀតផងតួយ៉ាងជឿជាក់ថាប្រិមិត្តធ្លាប់សរសើរពីសម្រស់និងមុខមាត់តារាស្រីរៀងតូចច្រឡឹងរូបនេះតែបើក្រឡេកមើលរូបសម្បត្តិបងប្អូនប្រុសរបស់នាងវិញថាស្អាតសង្ហាមិនចាញ់កញ្ញាគិតសវណ្ណឡាងប៉ុន្មានឡើយក្នុងនោះដែរបើមើលទៅលើមុខមាត់បងប្អូនប្រុសទាំង3របស់តារារូបនេះគឺស្រដៀងគ្នាហើយស្រស់ស្អាតសង្ហាគ្រប់គ្នាផងដែរក្រោយនាងបង្ហោះរូបថតជាមួយនឹងបងប្អូនប្រុសរួចក៏មានแฟนជាច្រើនបានចូលទៅខមមិនសរសើររូបសម្រស់បងប្អូនតារារូបនេះគ្រប់គ្នា